្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រុសប្រជាទានសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងគណៈវត្តភូអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ទទួលព្រះរាជអំណោយនៅព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2019មុននឹងប្រុសប្រជាទាននៅព្រះរាជសវនាការដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជហឫទ័យប្រុសប្រជាទានសម្ដេចគតិប្រិទ្ធបណ្ឌិតនិងគណៈប្រតិភូអញ្ជើញចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះបរមរូបព្រះករណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឥសាននៃព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងការថ្វាយនៅគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនូវសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននូវឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីក្នុងសម័យសង្គមរាជនិយមរហូតដល់ពេលបច្ចុប្បន្នបន្ទាប់មកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាព្រះអង្គបានសពព្រះរាជហឫទ័យប្រុសប្រជាទានសម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអមដំណើរដោយលោកជំទាវជាថ្នាក់ដឹកនាំរបស់កាកបាទក្រហមកម្ពុជាអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ទទួលយកព្រះរាជអំណោយនៅព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2019សម្ដេចជាវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាអនុប្រធានអចិន្ត្រៃយ៍កាកបាទក្រហមកម្ពុជាបានអញ្ជើញចូលរួមដង្ហែថ្វាយក្នុងព្រះរាជសវនាការដ៏ឧត្តុង្គឧត្តមនេះផងដែរក្នុងឱកាសដ៏វិសេសវិសាលនោះសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានថ្វាយកន្ត្រកផ្កាយ៉ាងស្រស់ស្អាតបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងថ្វាយនូវការចម្រើនសិរីសួស្តីព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងមានដង្វាយវត្ថុអនុស្សាវរីយ៍ជាហូលផាមួងថ្វាយព្រះអង្គផងដែរអនុប្រធានកាកបាទក្រហមកម្ពុជាបានថ្វាយដង្វាយជាថវិកាចំនួន $100,000អាមេរិកថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះអង្គប្រើប្រាស់តាមសពព្រះរាជហឫទ័យដោយឡែកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រុសប្រជាទានព្រះរាជអំណោយជូនកាកបាទក្រហមកម្ពុជានៅក្នុងឱកាសដ៏ប្រសើរនេះមានចង្កៀងប្រាថ្មពលពន្លឺព្រះអាទិត្យចំនួន50គ្រឿងនិងភេសជ្ជៈខេមប៊ីនវ៉ៃចំនួន10កែសក្នុងមួយកែសស្មើ50ដប
ដែលជាដង្វាយរបស់សប្បុរសជនបានថ្វាយព្រះអង្គក្នុងពេលកន្លងទៅថ្មីៗនេះត្រូវបានព្រះអង្គប្រោសប្រទានដល់កាកបាទក្រហមកម្ពុជាដើម្បីយកទៅឧបត្ថម្ភចំពោះប្រជារាស្ត្រក្រីក្រជួបការលំបាកខ្វះខាតក្នុងជីវភាពនៅតាមទីកន្លែងនានាក្នុងពេលខាងមុខសម្ដេចគតិប្រធានបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសប្រជាទានសម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជានិងថ្នាក់ដឹកនាំកាកបាទក្រហមកម្ពុជាចូលក្រាបថ្វាយបង្គំគាល់ទទួលយកព្រះរាជអំណោយដ៏ថ្លៃថ្លានេះសម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាមានប្រសាសន៍ទូលថ្វាយថាព្រះរាជអំណោយដ៏ថ្លៃថ្លានេះសម្ដេចគតិប្រធានបណ្ឌិតនឹងនាំយកទៅចែកជូនឲ្យបានដល់ដៃរបស់ប្រជារាស្ត្រក្រីក្រនៅតាមមូលដ្ឋាននានាដើម្បីជួយសម្រាលក្នុងជីវភាពរបស់បងប្អូនដោយគោរពទៅតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតចំពោះសុខទុក្ខរបស់ប្រជារាស្ត្រជាកូនចៅចៅទូរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដោយបានគោរពដង្ហែតាមព្រះរាជគំរូវីរភាពដ៏ឧត្តុង្គឧត្តមពីព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីកូនចៅចៅទូរបស់ព្រះអង្គមានជីវភាពរស់នៅកាន់តែល្អប្រសើរឡើងជាបន្តបន្ទាប់សម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាបានថ្លែងអំណរព្រះមហាករុណាតិគុណជាអនេកកបការថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គបានប្រោសប្រជាទាននៅព្រះរាជទ្រព្យដ៏ច្រើនសន្ធឹកសន្ធាប់ថ្លៃថ្លាជាព្រះរាជឧបត្ថម្ភដ៏ឧត្តមដល់កាកបាទក្រហមកម្ពុជាជារៀងរាល់ខែក្នុងឱកាសស្វែងរកមូលនិធិរបស់កាកបាទក្រហមកម្ពុជានិងក្នុងពេលជួបប្រទះនៅគ្រោះធម្មជាតិជាដើមដើម្បីកាកបាទក្រហមកម្ពុជាប្រើប្រាស់ក្នុងការជួយសង្គ្រោះប្រជារាស្ត្រក្រីក្រប្រជារាស្ត្រដែលងាយរងគ្រោះនៅតាមទីកន្លែងនានាសម្ដេចគតិប្រធានបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាបានទូតថ្វាយអំពីសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាខិតខំសម្រេចបានក្នុងពេលកន្លងទៅនេះជាពិសេសបានទូតថ្វាយនៅរបាយការណ៍ដែលកាកបាទក្រហមកម្ពុជាបានសាងសង់ផ្ទះចំនួន2ខ្នងស្ថិតនៅក្នុងស្រុកបរិបូរខេត្តកំពង់ឆ្នាំងដោយប្រើប្រាស់ព្រះរាជទ្រព្យដ៏ឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរចំនួន 10,000 ដុល្លារផ្ទះទី1ម្ចាស់ផ្ទះឈ្មោះអ្នកស្រីអុលធីតាអាយុ32ឆ្នាំនិងស្វាមីដែលមានកូនស្រី2នាក់រងគ្រោះដោយអំពើរំលោភសម្លាប់នៅក្នុងផ្ទះចាស់ស្ថិតនៅភូមិថ្មីឃុំផ្សារស្រុកបរិបូរខេត្តកំពង់ឆ្នាំងផ្ទះសង់ពីថ្មប្រក់ហ្វីហ្វ្រូការ៉ូទំហំ4ម៉ែត្រគុណ6ម៉ែត្រមួយខ្នងអត្ថវិកាជាង4,860ដុល្លារសហរដ្ឋអាមេរិកតតាមកផ្ទះសង្កសី3ម៉ែត្រគុណ4ម៉ែត្រអត្ថវិកា180ដុល្លារអាមេរិកចាក់សាប
ក្រោមតាក់មុខផ្ទះទំហំ3ម៉ែត្រគុណ4ម៉ែត្រអថវិកា204ដុល្លារអាមេរិកតម្លៃសរុបមានចំនួន5244ដុល្លារ5កាក់ផ្ទះនេះសាងសង់បានប្រមាណ 80% ហើយផ្ទះទី2ម្ចាស់ផ្ទះឈ្មោះអ្នកស្រីជាសារ៉ែនអាយុ35ឆ្នាំជាស្ត្រីមេម៉ាយទទួលបន្ទុកចិញ្ចឹមកូន4នាក់ប្រកបរបរស៊ីឈ្នួលច្រូតស្រូវឲ្យគេនិងធ្វើល្អីលក់រស់នៅភូមិកែវឡាតឃុំពន្លៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងផ្ទះសង់ពីថ្មប្រក់ហ្វីហ្វ្រូក្រាលការ៉ូទំហំ4ម៉ែត្រគុណ6ម៉ែត្រមួយខ្នងអស់ថវិកា4860ដុល្លារ5កាក់តតាក់មុខផ្ទះសង្កសី3ម៉ែត្រគុណ4ម៉ែត្រអស់ថវិកា180ដុល្លារចាក់សាបក្រោមតាក់មុខផ្ទះ3ម៉ែត្រគុណ4ម៉ែត្រអស់ថវិកា204ដុល្លារតម្លៃសរុបមានចំនួន5244ដុល្លារ5កាក់ផ្ទះនេះសាងសង់បានប្រមាណ 80% ផងដែរសម្ដេចគតិប្រធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាព្រមទាំងសម្ដេចលោកជំទាវជាថ្នាក់ដឹកនាំកាកបាទក្រហមកម្ពុជាសូមថ្វាយព្រះសពសាធុការពោដល់បវរមហាប្រសើរនិងសូមបួងសួងដល់គុណបនព្រះរតនត្រ័យព្រះតេជះបារមីទេវតាថារសាព្រះមហាស្វរិឆ័ត្រវុទ្ធស័ក្តិសិទ្ធិក្នុងលោកព្រះវិញ្ញាណខន្ធនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គជាពិសេសដួងព្រះវិញ្ញាណខន្ធព្រះករណាព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមជួយបីបាច់ថែរក្សាប្រោះព្រំនៅទឹកអមរិតប្រសិទ្ធិពរជ័យបវរសុស្ដីមហាប្រសើរថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្ដីជ័យមង្គលព្រះបរមសុខគ្រប់ប្រការនិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំចម្រុងចម្រើនដល់កូនចៅចៅទួលរបស់ព្រះអង្គជាដរាបតរៀងទៅមានព្រះរាជសវណ្ណីប្រោះប្រជាទាននៅការសំណេះសំណាលក្នុងឱកាសដ៏ប្រពៃនោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសពព្រះរាជហឫទ័យព្រះរាជទាននៅសេចក្តីនឹករលឹកសាកសួរសុខទុក្ខក្នុងព្រះរាជហឫទ័យស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចគតិប្រធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាព្រមទាំងលោកជំទាវជាថ្នាក់ដឹកនាំរបស់កាកបាទក្រហមកម្ពុជាគ្រប់រូបសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរមានព្រះរាជសវណ្ណីកោតសរសើរដ៏ស្មោះអស់ពីដួងព្រះរាជហឫទ័យចំពោះសេចក្តីខិតខំប្រឹងប្រែងដែលប្រកបទៅដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចគតិប្រធបណ្ឌិតបរនីហ៊ុនសែនប្រធានដឹកនាំដ៏ឆ្នើមរបស់កាកបាទក្រហមកម្ពុជាដោយមានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់សមាជិកសមាជិកាអ្នកស្ម័គ្រចិត្តនិងកម្លាំងមនុស្សធម៌ទាំងមូលបានធ្វើឲ្យសកម្មភាពមនុស្សធម៌ដ៏ថ្លៃថ្លារបស់កាកបាទក្រហមកម្ពុជាទទួលបានជោគជ័យយ៉ាងធំធេងជាបន្តបន្ទាប់ក្នុងការជួយសង្គ្រោះអាយុជីវិតការជួយសម្រាលបញ្ហាជីវភាពលំបាកខ្វះខាតរបស់ប្រជារាស្ត្រក្រីក្រប្រជារាស្ត្រទទួលរងគ្រោះដោយធម្មជាតិជនចាស់ជរាគ្មានទីពឹងពំនាក់ជនពិការកុមារកំព្រាកុមារអនាថាជួបការលំបាកជាដើមនៅគ្រប់ទិសទីបានយ៉ាងទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពខ្ពស់សម្ដេចព្រះមហាក្សត្រីមានព្រះរាជហឫទ័យកោតសរសើរដ៏ស្មោះស្ម័គ្រនិងកក់ក្តៅបំផុតចំពោះសេចក្តីខិតខំប្រឹងប្រែងដោយមិនខ្លាចនឿយហត់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខដឹកនាំដ៏ឆ្នើមរបស់រាជរដ្ឋាភិបាលកម្ពុជាដែលជាអ្នកស្នេហាជាតិដ៏ឧត្តមបានខិតខំថែរក្សានៅសេចក្តីសុខសន្តិភាពជ
ូនប្រទេសជាតិបានអភិវឌ្ឍមាតុភូមិកម្ពុជាលើគ្រប់វិស័យឲ្យមានការរីកចម្រើនយ៉ាងខ្លាំងដោយឥតឈប់ឈរព្រះអង្គមានព្រះរាជហឫទ័យបតិសមនោះក្រៃលែងដោយប្រទេសជាតិមានសុខសន្តិភាពនិងសូមឲ្យសេចក្តីសុខសន្តិភាពនេះបានឋិតថេរជានិច្ចនិរន្តរ៍ដើម្បីភាពចម្រើនរុងរឿងសម្បូរសប្បាយដល់ព្រះរាជាណាចក្រកម្ពុជានិងកូនចៅចៅទួតរបស់ព្រះអង្គ